ពេលដាក់ខោអាវប្រឡាក់ចូលម៉ាស៊ីនហ្នឹងធ្វើឲ្យទៀត ដាក់សាប៊ូ យកសាប៊ូដាក់ម៉ាន់ម៉ាន់ម៉ាន់កែកូនកែវ មួយកែវមួយក ូនកែវដាក់ចូលណាវិញ ចូលក្នុង detergent detergent ចូលក្នុង សាប៊ូ ម៉ាស៊ីន ដាក់ចូលក្នុងម៉ាស៊ីនណ ចុចប៊ូតុង អូ ចុចប៊ូតុងនឹង start ចុចប៊ូតុងឲ្យវាដំណើរការមែន យឺ ចុចប៊ូតុងឲ្យដំណើរការម៉ាស៊ីនចុចប៊ូតុងបើកហើយហ្នឹង start វា start នឹងវាទី6 ចុះក៏មានដោះតែភ្លើងទេ អត់ដោតទេម៉ាមីដោតនឹងប៉ាប៉ាដោតដោត អូឲ្យម៉ាមីប៉ាប៉ាដោះតែភ្លើងថៃបានកូនថៃបានកូនអត់ហ៊ានដោះតែភ្លើងដោយសារ ឆក់ ឲ្យឆក់ okay ទី6 ទី6ទៅពេលតែខោអាវបោកហើយធ្វើមកទៀត ទី6ដាក់ខោអាវចេញពីក្នុងម៉ាស៊ីនមកចូលក្នុងកន្ត្រកវិញ យកខោអាវចេញពីម៉ាស៊ីនដាក់ចូលកន្ត្រកសួស្តីវីរៈបតអូនកំពុងធ្វើអីថ្ងៃនេះទៅសាលាថ្ងៃនេះថ្ងៃនេះអូនថ្ងៃថ្ងៃទី ថ្ងៃសៅរ៍ ថ្ងៃសៅរ៍អញ្ចឹងថ្ងៃហ្នឹងកូនអាចរៀបរាប់ប្រាប់ពុកម៉ែបងប្អូនបានទៅពីវិធីបោកខោអាវនៅពេលដែលបោកខោអាវប្រឡាក់រហូតដល់ខោអាវស្ងួតហើយយកទៅហាលហើយយកទៅប្រើវិញដាក់ចូលនៅក្នុងទូអញ្ចឹងកូនឯងប្រាប់ពុកម៉ែបងប្អូនថាកូនធ្វើរាល់ថ្ងៃហ្នឹងធ្វើអ្វីខ្លះអញ្ចឹងវិធីបោកខោអាវមានអ្វីខ្លះកូនប្រាប់ពុកម៉ែបងប្អូនយើងទាំងអស់គ្នា okay ឥឡូវទី1ទី1ទី1ធ្វើអីគេទី1 ប្រមូលខោអាវចូលក្នុងកន្ត្រក ទី1ដាក់ខោអាវចូលក្នុងកន្ត្រកអញ្ចឹងហ៎ okay ខោអាវហ្នឹងខោអាវប្រឡាក់មែន អាវប្រឡាក់ ទី1យកខោអាវប្រឡាក់ដាក់ចូលកន្ត្រកចុះទី2 ទី2ទី2បើកបើកម៉ាស៊ីន យកខោអាវទៅដាក់ណា ចាក់ចាក់ចូលក្នុងម៉ាស៊ីន យកខោអាវប្រឡាក់ទៅដាក់ក្នុងម៉ាស៊ីន ម៉ាស៊ីន អញ្ចឹងអូនធ្វើនឹងរាល់ថ្ងៃហ៎ ធ្វើអាយទី 3ធ្វើមកទៀតពេលដាក់ខោអាវប្រឡាក់ចូលម៉ាស៊ីនហ្នឹងធ្វើឲ្យទៀត 3ដាក់សាប៊ូ យកសាប៊ូដាក់ម៉ាន់ម៉ាន់ម៉ាន់កែកូនកែវ មួយកែវមួយក ូនកែវដាក់ចូលណាវិញ ចូលក្នុង detergent detergent ចូលក្នុង សាប៊ូ ម៉ាស៊ីន ដាក់ចូលក្នុងម៉ាស៊ីនណ ម៉ាស៊ីន អញ្ចឹងនៅពេលដែលកូនដាក់សាប៊ូចូលម៉ាស៊ីនហើយទី4ទៅធ្វើអីទៀត ទី4នឹងបិទ ទី4បិទ បិទបិទ បិទម៉ាស៊ីនវិញហ៎ បិទម៉ាស៊ីនវិញ ហើយចុះទី5 កុំចុចប៊ូតុង អូ ចុចប៊ូតុងនឹង start ចុចប៊ូតុងឲ្យវាដំណើរការមែន យឺ ចុចប៊ូតុងឲ្យដំណើរការម៉ាស៊ីនចុចប៊ូតុងបើកហើយហ្នឹង start វា start នឹងវាទី6 ចុះក៏មានដោះតែភ្លើងទេ អត់ដោតទេម៉ាមីដោតនឹងប៉ាប៉ាដោតដោត អូឲ្យម៉ាមីប៉ាប៉ាដោះតែភ្លើងថៃបានកូនថៃបានកូនអត់ហ៊ានដោះតែភ្លើងដោយសារ ឆក់ ឲ្យឆក់ okay ទី6 ទី6ទៅពេលដែលខោអាវបោកហើយធ្វើមកទៀត ទី6ដាក់ខោអាវចេញពីក្នុងម៉ាស៊ីនមកចូលក្នុងកន្ត្រកវិញ យកខោអាវចេញពីម៉ាស៊ីនដាក់ចូលកន្ត្រកដល់ពេលហ្នឹងពេលហ្នឹងបោករួចហើយណោះអញ្ចឹងយកពេលយកខោអាវចេញពីម៉ាស៊ីនដាក់ចូលកន្ត្រកហើយ ពេល ទី យប់ពេលយប់ 7ទី7យកខោអាវទៅណាទៀត ហាលខោអាវ យកខោអាវដែលបោកហើយយកទៅហាលហ៎ ហាល កូនអាចហាលបានអត់ ហាលបានក ូន ទី ចេះហាលហ៎ ទី អញ្ចឹងទៅពេលដែលហាលហើយខោអាវស្ងួតទី8យកធ្វើមកទៀត 8សាខោអាវ ទៅសាខោអាវដែលស្ងួតហ្នឹងយកទៅណាវិញ ស្ងួត យកខោអាវដែល ក្នុង សា កន្ត្រ ខោអាវ ក យកដាក់ចូលកន្ត្រកយកទៅណាវិញយកទៅ បត់ហ្វូត យកទៅបត់ហើយទី9នៅពេលដែលបត់ចប់ធ្វើមកទៀត ពេលចាប់ចុកក្នុង ពេលបត់ពេលបត់ខោអាវហើយយកខោអាវដែល ចុ បត់ កក្នុងទូ ហើយយកទៅណាអូយកខោអាវដាក់ចូលទូហ៎ហើយកូនអាចធ្វើបានទាំងអស់ហ៎ ធ្វើបានហើយហើយ អូអញ្ចឹងតែបត់អាចបត់អឺយកខោអាវទៅបោករហូតដល់បត់ខោអាវដាក់ចូលទូបានហ៎អញ្ចឹងការងារដែលបត់រាល់ថ្ងៃមែន ហើយហើយ អូហើយហើយអញ្ចឹងអរគុណដែលបត់ណា អរគុណ bye bye. បាយ